是，จ้าปัจจัยพิโรเมนเต้นนะคะบอสซาและบอลลูกเอลวินอากอนดาลูกเอลวินสองสิบเลยสวัสดีคุณผู้ชมบ้า希望你们喜欢我的演出สังคมท่าได้แต่งออกนี้หนังโจเจ็ดนะคะสมัยในบกวนโจเจ็ดออดบ้าโจเจ็ด刚才我唱了两首歌一首是 Can't Help Falling in Love with You 然后另外一首是分享分享 means share so分享你们的快乐还有分享我的快乐จําเรียนตั้งปีบอดได้กอดบันบอสามบันมั้งบอดที่1มีจํานองจังท่า Can't Help Falling in Love with You บันได้ทําวิทย์เนี่ยทั้งอ๋อคณีให้สําหรับบอดที่2វិញคือมีจํานองจังท่าฟันเสียงบันได้ท่าใจรําเล็กใจรําเล็กใดริกใดរបស់អ្នកទាំងអស់គ្នាទៅដល់គាត់ใจรําเล็กใจรําเล็กใดริกใดរបស់គាត់ទៅដល់អ្នកទាំងអស់គ្នាដូចគ្នាដែរអរគុណបាទអរគុណទៅពេលនេះខ្ញុំមានសំណួរសួរទៅដល់គាត់ខ្លះខ្លះសំណួរខ្ញុំចង់សួរថាលោកបានមកដល់ព្រះជាណាចក្រកម្ពុជាជាច្រើនលើកមកហើយតើលោកអាចប្រាប់បានទេថាមានអ្វីខ្លះដែលលោកចាប់អារម្មណ៍ជាងគេហើយក្រៅពីការផ្សព្វផ្សាយខ្សែភាពយន្តលោកចូលចិត្តធ្វើអ្វីខ្លះផងដែរបាទwo看到您过到柬埔寨好多次了，那你觉得柬埔寨最吸引你的特点是什么呢？然后除了宣传戏剧以外，你喜欢做哪些事情？我觉得柬埔寨最吸引我的是他的人。OK， គាត់បាននិយាយថាប្រទេសកម្ពុជាអ្វីដែលទាក់ទាញគាត់បំផុតគឺប្រជាជនកម្ពុជានេះឯង。真的，因为我在你们的脸上看到一种快乐，一种幸福。然后一种淳朴、okay. 然后我知道你们的说历史嘛然后我之前也有去 S21 是不是然后不是那么久以前但是你们也很乐观的面对未来然后向前走我觉得那是很值得我学习的精神国家ประชาชนกัมพูชาយើងគឺទឹកមុខពោពេញទៅពោពេញទៅដោយសេចក្តីសង្ឃឹមពោពេញទៅដោយភាពរីករាយពោពេញទៅដោយសុភមង្គលដូច្នេះចំណុចនេះហើយដែលគាត់គួរតែរៀនពីប្រជាជនកម្ពុជាអរគុណបាទ真的每次来都很开心不知道为什么 actually I don't know why I'll ask myself why am I so happy here okay គាត់និយាយថាមកដល់ប្រទេសកម្ពុជារាល់លើកគឺគាត់មានភាពរីករាយមែនតែនមិនដឹងថាមកពីមូលហេតុអ្វីទេប្រហែលមកពីស្នាមញញឹមអ្នកទាំងអស់គ្នាហើយអរគុណបាទជាបន្តទៀតតើលោកមានពាក្យពេចន៍អ្វីខ្លះចង់និយាយទៅក្រុមអ្នកបណ្ដាគ្រប់គ្រងទាំងអស់គ្នាបាទអូខេ那你有没有什么想对支持你的粉丝们说呢我在新加坡有我的 Elvinology 那没有想到现在柬埔寨又有 Elvinology 了 franchise គាត់បាននិយាយថានៅប្រទេសសិង្ហបុរីគឺគាត់មាន Elvinology fan club មិនស្មានថាមកដល់ប្រទេសកម្ពុជាក៏មានដូចគ្នា当然也不止 Elvinology， 我来柬埔寨在这两年里面，我来了四五次。然后其实我之前有一点担心，说你们会不会看腻我了，不想看到我了，那我就不要来了。所以这次来呢，是已经隔了半年，那真的很开心再回到这里跟你们见面。គាត់បាននិយាយថាក្នុងរយៈពេល 2-3 ឆ្នាំនេះគាត់មកដល់ប្រទេសកម្ពុជាជាច្រើនលើកមកហើយម្យ៉ាងទៀតគាត់ខ្លាចថាមកប្រទេសកម្ពុជាច្រើនលើកពេកអ្នកទាំងអស់គ្នានឹងធុញទ្រាន់នឹងគាត់ដូច្នេះលើកនេះគាត់មកប្រទេសកម្ពុជាកំលៀតពីលើកមុនគឺរយៈពេលកន្លះឆ្នាំតើអ្នកទាំងអស់គ្នាធុញទ្រាន់នឹងគាត់ដែរទេថាមិនបើខាននេះតអរគុណបាទគេថានៅពេលនេះមានแฟนៗកំពុងតែចាំជូនកាដូដល់លោក Evan មកដែរសូមអញ្ជើញបាទแฟนៗទាំងអស់គ្នាបាទអូខេ有我们的粉那你的粉丝会给你送了礼物你们给我太多礼物了 Thank you so much thank you I don't know what to say every time I feel really touchedWhen I see all your love, yeah.